េតតកចារកម្មនៃប្រទេសអ៊ុយក្រែនអង្គថាអ៊ុយក្រែនផលិតបានដ្រូនរត់បាន1800គីឡូម៉ែត្រដែលមានហោះវាប្រហារទៅពេញប្រទេសរុស្ស៊ីបដំស្នៃគីរីឡាវមិនដំណៅប្រធានអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនបានថ្លែងអតីតការផលិតដ្រូននៅក្នុងប្រទេសអ៊ុយក្រែនមានការវិវត្តខ្លាំងហើយឥឡូវនេះលោកបញ្ជាក់ថាអ៊ុយក្រែនផលិតបាននៅដ្រូនប្រភេទរយៈចំណាយឆ្ងាយបំផុតគឺអាចរត់បានដល់ទៅ1800គីឡូម៉ែត្រយោងតាមការចុះផ្សាយរបស់សារព័ត៌មាន New Way អប៊ុយក្រែនចុះផ្សាយកាលពីថ្ងៃទី9សីហាបានថាដ្រូនរបស់អ៊ុយក្រែនចុងក្រោយដែលរត់បាន1800គីឡូម៉ែត្រនោះវាអាចបិណ្ឌតំបន់សំខាន់សំខាន់ទាំងអស់របស់រុស្ស៊ីផកាហាហារត់បាន1800គីឡូម៉ែត្រនោះវាចាប់ផ្ដើមចេញពីចំណុចពីខាងក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនលោកអាដាមសេណៃគីរីឡូម៉ាន់ដាណោប្រធានអង្គភាពនិចារកម្មប្រទេសអ៊ុយក្រែនបានអង្កេតថារចនាសម្ព័ន្ធយោធារបស់រុស្ស៊ីត្រូវតែប្រឈមមុខនឹងការវាយប្រហារដោយដ្រូនទំនើបជាងក្រោយរបស់អ៊ុយក្រែនបតាមអាដាមសេណៃគីរីឡូម៉ាន់ដាណោវិធីវឌ្ឍនភាពណាស់ដែលអង្គភាពរបស់លោកទទួលបន្ទុកក្នុងការអនុវត្តការវាយប្រហារដោយដ្រូនទៅលើគោលដៅជាច្រើននៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីនិងទីតាំងឈើជើងរបស់កងទ័ពរុស្ស៊ីនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនលោកអាដាមសេណៃគីរីឡូម៉ាន់ដាណោបានបញ្ជាក់ទៀតថាការវាយប្រហារដោយដ្រូនរយៈចំណាយឆ្ងាយរបស់កងទ័ពអ៊ុយក្រែនទៅលើទីតាំងទាំងឡាយរបស់កងទ័ពរុស្ស៊ីគឺជាសិទ្ធិការពារខ្លួនព្រោះថានៅពេលនេះអ៊ុយក្រែនមានសមត្ថភាពខ្លាំងផងដែរក្នុងការផលិតអាវុធគ្រប់រំសើនៅក្នុងទឹកដីរបស់ខ្លួនហើយអ៊ុយក្រែនក៏មានសិទ្ធិក្នុងការប្រើប្រាស់អាវុធគ្រប់របស់ខ្លួនក្នុងការវាយប្រហារសម្ដែងកលេសទីតាំងនៅខាងក្នុងទឹកដីរបស់រុស្ស៊ីគំប្រុសជាការវាយទប់ទល់ការវាយលុករបស់រុស្ស៊ីបតាមបកនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ុយក្រែនដែលជារដ្ឋមន្ត្រីទូរគមនាគមន៍ផបដែកនោះលោកមីកូឡៃហ្វីតដេរ៉ូបានណែនថាការផលិតដ្រូនដែលអ៊ុយក្រែនចាប់ផ្ដើមផលិតនោះគឺតាំងពីឆ្នាំ2023រហូតមកពេលនេះវាមានការកើនឡើងនៃចំនួនដ្រូនដែលផលិតបានដល់ទៅ100ដងម្ដងកាលពីខែទី19ធ្នូឆ្នាំ2023ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីសែលស្គីបានប្រកាសថាអ៊ុយក្រែននឹងផលិតដ្រូនឲ្យបាន1លានគ្រឿងសម្រាប់ឆ្នាំ2024នេះកាលពីខែទី30មិថុនាឆ្នាំ2024ក្រុមហ៊ុនផលិតដ្រូននៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនដែលជាក្រុមហ៊ុនជាប់កិច្ចសន្យាលើវិស័យឧស្សាហកម្មយោធារបស់អ៊ុយក្រែនបានអតិថិការផលិតដ្រូនកាមីកាសគឺដ្រូនទាំងនោះអាចរត់បានពី1000គីឡូម៉ែត្រឡើងទៅហើយនេះវាឈានទៅដល់ការដែលវាអាចរត់បានជិតដល់2000គីឡូម៉ែត្ររយៈពេលចុងក្រោយនេះមានការប្រយុទ្ធគ្នារវាងរុស្ស៊ីនិងអ៊ុយក្រែនដោយការវាយប្រហារដោយដ្រូនទៅវិញទៅមកប៉ុន្តែចុងក្រោយបំផុតនេះរុស្ស៊ីបើការវាយប្រហារដោយដ្រូនអមជាមួយនឹងមីស៊ីលបាលីស្ទិកចូលទៅទឹកដីនៃប្រទេសអ៊ុយក្រែនកាលពីខែទី26-27សីហាលោករុស្ស៊ីបាញ់មីស៊ីលបាលីស្ទិកនិងមីស៊ីលគ្រូសដល់ទៅជាង130គ្រាប់ហើយដ្រូនរុស្ស៊ីបញ្ចូលទឹកដីរបស់អ៊ុយក្រែនជាង100គ្រាប់វាយប្រហារទៅលើទីតាំងចំនួន15តំបន់នៅទូទាំងប្រទេសអ៊ុយក្រែនដោយវាយប្រហារចំគោលដៅមួយចំនួនទៀតផងបើទោះជាអ៊ុយក្រែនបាញ់ទម្លាក់ស្ទើរតែទាំងអស់ក៏ដោយ
ក៏នៅសេសសល់លោកដ្រូននិងមីស៊ីលបានបើកការវាយប្រហារលើទីតាំងរបស់យោធាអ៊ុយក្រែនផងដែររុស្ស៊ីចាប់ផ្ដើមប្រើប្រាស់ដ្រូនដោយសារតែការជំនួយរបស់ប្រទេសរ៉ុមនៅឆ្នាំ2022ពេលនោះអ៊ុយក្រែនមិនទាន់មានដ្រូនប្រើប្រាស់ដើម្បីទប់ទល់ការវាយប្រហាររបស់រុស្ស៊ីនោះទេគឺអ៊ុយក្រែនព្យាយាមបាញ់ទម្លាក់ដ្រូនរបស់រុស្ស៊ីទីផ្សេងគឺដ្រូនជំនួយរបស់ហេរ៉ង់ទៅអរុស្ស៊ីនៅពេលកណ្ដាលឆ្នាំ2023ទៅអ៊ុយក្រែនចាប់ផ្ដើមមានដ្រូនប្រើប្រាស់ក្នុងសមរភូមិហើយភាគច្រើនសុទ្ធតែជាដ្រូនរបស់ពួកប្រចាំប្រទេសចុងក្រោយនេះអ៊ុយក្រែនប្រើប្រាស់ដ្រូនរយៈចម្ងាយឆ្ងាយរួចទៅហើយដែលវាអាចរត់បាន1000គីឡូម៉ែត្រពីហោះទៅវាយប្រហារដល់ទីក្រុងមូស្គូទៀតផងដ្រូនរបស់អ៊ុយក្រែនបានបើកការវាយប្រហារចំប្រលានយុទ្ធហោះទីតាំងឈើជើងរបស់ Zu-27 Zu-57រហូតដល់ Gay Chambolatan អាកាសរបស់ Tu-22 ទៀតផងក្រៅពីនេះអ៊ុយក្រែនបើកការវាយប្រហារដល់ដ្រូនទៅលើប្រទេសក្រូស៊ីនោះដែលបានចំរងចាក់ចម្រាញ់ព្រីងនឹងស្ថានីយ៍ស្ទប់រីងរបស់រុស្ស៊ីហើយក៏បានចំក្បួនកង្វ័រដឹកជញ្ជូនស្បៀងនិងក្របរាំសេវរបស់កងទ័ពរុស្ស៊ីដែលកំពុងឆ្លងកាត់ព្រំដែនរុស្ស៊ីនិងអ៊ុយក្រែនទីផងនិយាយទៅសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះរីកលូតដំបូងហើយដែលពិភពលោកប្រើប្រាស់ដ្រូនជាយន្តហោះគ្មានរូបបាទប្រយុទ្ធគ្នាមានប្រាគ្នារវាងរុស្ស៊ីនិងអ៊ុយក្រែននេះចាប់តាំងពីសង្គ្រាមលោកលើកទី2ជាមួយក្រែននេះអ៊ុយក្រែនក៏ប្លាត់ដ្រូនទឹកបានទីផងដ្រូនទឹករបស់អ៊ុយក្រែនតែងតែបើកការវាយប្រហារទៅលើទីតាំងជាច្រើនរបស់កងទ័ពរុស្ស៊ីនៅជ្រោយសមុទ្រគ្រីពុយាហើយក៏បើកការវាយប្រហារទៅលើនាវាដឹកជញ្ជូនរបស់រុស្ស៊ីនៅសមុទ្រខ្មៅទៀតផងដ្រូនទឹករបស់អ៊ុយក្រែនបានដាក់ពង្រាយនៅសមុទ្រខ្មៅដែលនៅទីនោះតំបន់សមុទ្រខ្មៅគឺសម្រាប់រុស្ស៊ីមានហានិភ័យខ្ពស់ដែលរុស្ស៊ីត្រូវដកនាវាចាប់បាននាវាដឹកជញ្ជូនចេញពីសមុទ្រខ្មៅដោយសារតែដ្រូនទឹករបស់អ៊ុយក្រែនងាយបានកំទេចនាវាទាំងនោះក្រៅពីនេះអ៊ុយក្រែនបានបង្ហោះដ្រូនអាកាសងាយប្រហារទៅលើទីតាំងដែលជួយអបតិត្រីមៀនៅពេលដែលអ៊ុយក្រែនបើកការវាយលុកចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគួរទ័ពរបស់អ៊ុយក្រែនគឺទ័ពប្រណិប័តការដោយការវាយប្រហារលើដ្រូននោះបានបញ្ជូនចូលទៅតំបន់ខេត្តគួររួចទៅហើយពួកបច្ចាប្រទេសជាច្រើនបានបញ្ជូនដ្រូនទៅអ៊ុយក្រែនដែលក្រុមរដ្ឋប្រតិលីទុយានីប្រកាសបញ្ជូនដ្រូនដល់ទៅ5000គ្រឿងទៅអ៊ុយក្រែននៅក្នុងដែរអ៊ុយក្រែនបញ្ជូនប្រតិបត្តិការនៃអង្គភាពដ្រូនទៅកាន់ខេត្តគូក្នុងទឹកដីរបស់រុស្ស៊ីអ្នកជំនាញមើលឃើញថាអ៊ុយក្រែនបញ្ជូនទ័ពដ្រូនទៅកាន់ទឹកដីគូរបស់រុស្ស៊ីខាងក្នុងទឹកដីរបស់រុស្ស៊ីនោះប្រយោជន៍ដើម្បីធ្វើការហោះហើរដ្រូនងាយទប់ទល់ការបិលុករបស់កងទ័ពរុស្ស៊ីនៅក្នុងតំបន់នៃខេត្តគូរុស្ស៊ីដាក់ផែនការវាយយកទឹកដីរបស់ខ្លួនពីដៃរបស់កងទ័ពអ៊ុយក្រែនវិញជាមួយនឹងការបង្កើនកម្លាំងទ័ពដល់ទៅ600,000នាក់ដ្រូនរបស់អ៊ុយក្រែនបើកការវាយប្រហារនៅក្នុងតំបន់គូនេះគឺក្នុងគោលដៅជួយអន្តរាគមន៍កងទ័ពថ្មើរជើងរបស់អ៊ុយក្រែនដែលវាយលុកដើម្បីពង្រីកទីតាំងឈរជើងរបស់ខ្លួនចាប់តាំងពីការវាយលុករបស់កងទ័ពអ៊ុយក្រែននៅខេត្តទី6សីហាមរ៉ាពីឌីអ៊ុយក្រែនអានថាខ្លួនគេបានវាយពង្រីកទីតាំងឈរជើងដល់ទៅជាង1300គីឡូម៉ែត្រនៅហើយនៅពេលជាមួយគ្រីតនេះអ៊ុយក្រែនបានពង្រឹងទីតាំងឈរជើងដើម្បីទប់ទល់ការវាយបករបស់កងទ័ព
កងអង្គភាពដ្រូនគឺជាកម្លាំងប្រតិបត្តិការមួយដ៏ខ្លាំងធំដែរក្នុងចំណោមកងទ័ពអឺរ៉ុបបាអ៊ុក្រែនមានដូចជាទ័ពរុក្រោះទ័ពថ្មជើងនិងទ័ពកំភ្លើងធំកដៃរុស្ស៊ីគឺជាប្រទេសមហាអំណាចធំបំផុតនៃយុធាលំដាប់ទី2ពិភពលោករុស្ស៊ីគឺក្រុមការដឹកនាំរបស់លោកវ្លាឌីមៀរពូទីនបានប្រកាសថាលោកបានទន់សម្រុកឲ្យកងទ័ពវិដេញទ័ពរបស់អ៊ុក្រែនចេញពីខេត្តគុករបស់រុស្ស៊ីនោះទេបន្តែលោកប្រមានឲ្យកងទ័ពអ៊ុក្រែនឆាប់ចាក់ចេញជាបន្ទាន់